ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណខ្ញុំនិយាយច្រើនហើយក៏ប៉ុន្តែមិនតាន់អស់នៅអ្វីដែលខ្ញុំចង់និយាយទេតែសូមអភ័យទោសដោយសារតែពេលវេលារបស់យើងមានកម្រិតហើយយើងមានមិត្តភ័ក្ដិជាការសួរសោកស្ដាយដែលប្រជាជនវៀតណាមមកចូលរួមអត់ស្រាប់បានថាហ៊ុនសែននិយាយពីអីបងសិនលុយដងបាវវៀតណាមចាក់អាយទុយរិទ្ធិវងៃអានអមខុងមានដល់ហ៊ុនសែនណយគីយីណយរិទ្ធិយ៉ៃនឹងមកខុងមានណយគីយីទុយណយវេលិកស៊ឺកូកាពុជាវ៉ាវៀតណាមអាខូវឹកណៃឡាខូវឹកកិជិនជឿកគឿងលេងមុខទៀវកូតយមានកិជិនជឿកថាញ់កិធីជឿកមានគេដឿងមានយើយកម្ពុជាវ៉ាកាក់នឿកឡាងយានថាញ់គេមានយើយហោបិញហេមងីវ៉ាហបតាក់វ៉ាហ្វាត់ជឿនទុយណយយូវ៉ៃក៏ដូចគាត់ទេទោះបីបានតិចបានច្រើនវៀតណាមអត់ចេះនិយាយខ្មែរផងខ្ញុំចេះនិយាយវៀតណាមហើយកុំថាខ្ញុំនិយាយវៀតណាមទៅជាអាយ៉ងរបស់វៀតណាមនោះណាខ្ញុំក៏អាចនិយាយបានតិចតួចជាភាសាអង់គ្លេសខ្ញុំក៏អាចនិយាយតិចតួចជាភាសាបារាំងមិនក៏មិនថាខ្ញុំជាអាយ៉ងអាមេរិកអាយ៉ងអង់គ្លេសនិងអាយ៉ងប្រាំងផងទៅរឿងអីខ្ញុំមិនអាចនិយាយភាសាវៀតណាមបានណានិយាយបានគឺនិយាយអើឲ្យតែគេនិយាយវៀតណាមថាអាយ៉ងវៀតណាមចុះពួកលោកឯងនិយាយភាសាប្រាំងភាសាអាមេរិកភាសាអង់គ្លេសអានឹងវាមិនអាយ៉ងគេដែរអញ្ចឹងវាដូចជាហួសហេតុពេកហើយហួសហេតុពេកទុយសិនងើយិនវៀតណាមធំខាមខំវៀតនៅមកយុងគឺសៀនយិចទេក៏ធ្វើឡាទុយណយនឿទៀងកែវយ៉ាងថាញ់មួយទៀងវេទុយណយបាំងទៀងខ្មែរយិចបាំងទៀងវៀតណយបាំងទៀងខ្មែរនឿទៀងយិចបាំងទៀងវៀតនឿទៀងវ៉ាជឿចាក់យ៉ាយិចឌុងម៉ាអ៊ីមកទុយមុំដល់និយាយទេវ៉ែក៏ទេវោទៀនជួនហិញផាតឌីសំរយទីទីមងើយទីមងើយដែលយិចរ៉ាទីចុងបំផុតអាវ័យដែលខ្ញុំនិយាយជាភាសាខ្មែរទាំងប្រមាណដល់ពេលពួកសាព័ត៌មានបរទេសវាចុះផ្សាយទៅឡំវិញចុះផ្សាយអត់ខុសមួយម៉ាត់អាវ័យដែលហ៊ុនសែននិយាយអញ្ចឹងបានសង្កេតថាមិនមែនត្រឹមតែប្រទេសជិតខាងចាប់យកទៅវិភាគនៅអ្វីដែលហ៊ុនសែននិយាយនេះតាំងពីសារព័ត៌មានអារ៉េតតាំងពីអាឌីប្លូម៉ាតទាំងអាអាពេអាអេពេស្អីស្អីនេះគឺថាផ្សាយចេញមកគឺចាប់យកសម្ដីដែលហ៊ុនសែននិយាយជាភាសាខ្មែរប៉ុន្តែពួកគេមានជំនាញបកប្រែ
បងប្រាហើយគេយកទៅសិក្សាអំពីវាអ្វីដែលយើងបាននិយាយ